ចាសួស្តីបងប្អូនទាំងអស់គ្នាអញ្ចឹង podcast មួយនេះគឺខ្ញុំនឹងនិយាយតាក់ទងអំពី5ជំហានបន្ទាប់អញ្ចឹងតើ5ជំហានបន្ទាប់ហ្នឹងគេចង់និយាយពីអីគេសូមបងប្អូនអរគ្នាអាចស្ដាប់នៅខាងក្រោមនេះបានគេបាននិយាយថាពិភពអាជីវកម្មមិនមែនជាផ្លូវមួយដែលងាយស្រួលដើរឡើយមានសហគ្រិនជាច្រើនដែលមានសមត្ថភាពប៉ុន្តែពួកគេបែរជាត្រូវបរាជ័យឬក៏ខ្សែធនព្រោះតែពួកគាត់គឺមិនអាចគ្រប់គ្រងនៅបញ្ហានិងការប្រែប្រួលដែលអាចនឹងកើតឡើងនៅក្នុងដំណើរការនៃការធ្វើអាជីវកម្មហ្នឹងបានពាក្យមួយដែលធ្វើឲ្យខ្ញុំនឹងកាន់តែច្បាស់ការពិតមួយទៀតនោះគឺសហគ្រិនណាគឺជាអ្នកដែលដោះស្រាយនៅបញ្ហានោះពិភពលោកគឺពិតជាត្រូវការសហគ្រិនខ្លាំងណាស់ដែលវាមានដូចជាផ្នែកសុខភាពសេដ្ឋកិច្ចបរិស្ថានការអប់រំនិងវិស័យផ្សេងៗជាច្រើនទៀតប៉ុន្តែដើម្បីឲ្យគំនិតរបស់យើងអាចបង្កើតឥទ្ធិពលពិតប្រាកដគឺយើងត្រូវតែមានយុទ្ធសាស្ត្រមួយដែលច្បាស់លាស់ហើយនឹងអាចអនុវត្តវាបានដោយមានប្រសិទ្ធភាពគេបាននិយាយថាភាពជោគជ័យមិនមែនកើតឡើងដោយសារតែការគិតត្រឹមតែជំហានដំបូងនោះទេប៉ុន្តែជាការមួយដែលយើងត្រូវគិតជាមុនពីការឆ្លើយតបរបស់ទីផ្សារអតិថិជននិងដៃគូប្រកួតប្រជែងហើយក៏យើងត្រូវតែរៀបចំជំហានបន្ទាប់ហ្នឹងជាបន្តផងដែរនៅពេលដែលយើងអាចគិតគូរបានឆ្ងាយជាងអ្នកដទៃនោះយើងនឹងមានឱកាសឈ្នះច្រើននៅក្នុងការធ្វើអាជីវកម្មសូមចងចាំពាក្យមួយថាអញ្ចឹងអ្នកដែលឈ្នះនៅក្នុងការធ្វើអាជីវកម្មមិនមែនជាអ្នកដែលធ្វើសកម្មភាពមុនគេប៉ុន្តែជាអ្នកដែលដឹងច្បាស់ថាតើជំហានបន្ទាប់ហ្នឹងគាត់ត្រូវធ្វើអីគេរហូតដល់ជំហានទី5តោះអញ្ចឹងខាងក្រោមនេះយើងនឹងទៅស្គាល់ថាតើ5ជំហានបន្ទាប់ហ្នឹងគឺជាអីគេអញ្ចឹងជំហានទី1គឺការស្គាល់ពីខ្លួនឯងឲ្យច្បាស់មុននឹងយើងដឹកនាំក្រុមឬក៏យើងបង្កើតអាជីវកម្មណាមួយក៏ដោយយើងត្រូវដឹងថាតើយើងចង់បានអីគេហេតុអីបានជាយើងចង់បានវាហើយមួយទៀតដើម្បីបានវាតើយើងនឹងត្រូវលះបង់អីគេខ្លះបន្ទាប់មកទៀតយើងក៏ត្រូវដឹងថាតើយើងមានចំណុចខ្លាំងហើយនឹងចំណុចខ្សោយហ្នឹងអីគេដែរអញ្ចឹងទាំងអស់ខាងលើនេះគឺយើងត្រូវតែដឹងខ្លួនឯងនឹងឲ្យច្បាស់ហើយគេបាននិយាយថាបើសិនជាយើងមិនស្គាល់ខ្លួនឯងនោះយើងនឹងតែងតែដើរតាមគោលដៅរបស់អ្នកដទៃជាក់ជាមិនខានទេអញ្ចឹងគន្លឹះសំខាន់នៅក្នុងជំហានទី1នេះគឺអ្នកដឹកនាំល្អគឺត្រូវចាប់ផ្ដើមពីការចេះស្គាល់ខ្លួនឯងនិងការចេះដឹកនាំខ្លួនឯងជំហានទី2គឺគេនិយាយតាក់ទងអំពីចេះគិតបែបយុទ្ធសាស្ត្រកុំគ្រាន់តែគិតត្រឹមថ្ងៃនេះតែត្រូវគិតថាបើខ្ញុំធ្វើការសម្រេចចិត្តមួយនេះតើវានឹងប៉ះពាល់អ្វីនៅក្នុងរយៈពេល1ឆ្នាំទៀត3ឆ្នាំទៀតឬក៏5ឆ្នាំបន្តទៅមុខទៀតតើវាអាចមានប៉ះពាល់អីអត់អញ្ចឹងយើងត្រូវតែគិតឲ្យបានវែងឆ្ងាយចងចាំថាអ្នកដែលគាត់ជោគជ័យគឺពួកគាត់មិនធ្វើសកម្មភាពតាមអារម្មណ៍ទេហើយគាត់ក៏អត់ដោះស្រាយបញ្ហាទៅតាមអ្វីដែលគាត់កំពុងតែមើលឃើញភ្លាមៗដែរប៉ុន្តែពួកគាត់គឺធ្វើសកម្មភាពតាមផែនការដែលបានកំណត់ហើយពួកគាត់ក៏តែងតែសួរខ្លួនឯងជានិច្ចនៅមួយសំណួរថាតើនេះគឺជាជំហានល្អបំផុតសម្រាប់អនាគតរបស់ខ្ញុំមានដែរឬទេអញ្ចឹងមុនពេលដែលគាត់សម្រេចចិត្តធ្វើអីមួយគឺគាត់តែងតែសួរសំណួរនេះទៅដល់ខ្លួនឯងជានិច្ចជំហានទី3គឺគេនិយាយតាក់ទងអំពីចេះកសាងក្រុមមួយដែលត្រឹមត្រូវអាជីវកម្មវាអត់អាចរីកធំដោយសារតែមនុស្សម្នាក់បានទេឬក៏ដោយសារតែម្ចាស់ម្នាក់ឯងនឹងបានទេដូច្នេះហើយយើងត្រូវតែមានមនុស្សដើរជាមួយគ្នាជាក្រុមហើយមនុស្សដើរជាក្រុមជុំគ្នាហ្នឹងគឺយើងត្រូវតែមានតម្លៃមួយដែលយើងស្របគ្នាមានភាពស្មោះត្រង់ជាមួយគ្នាចេះដោះស្រាយបញ្ហានិងមានជំនាញលើសពីអីដែលយើងមាននៅក្នុងផ្នែកខ្លះឧទាហរណ៍ថាយើងចេះក្នុងផ្នែកគ្រប់គ្រងចុះអញ្ចឹងពួកគាត់ត្រូវចេះផ្នែកយុទ្ធសាស្ត្រឬក៏អីចឹងទៅអញ្ចឹងយើងត្រូវតែមានជំនាញហើយយើងត្រូវដឹងថាយើងអត់អាចរោតែមនុស្សឬក៏យើងជួលតែមនុស្សដែលប្រកែធ្វើការទៅមុខទេប៉ុន្តែយើងត្រូវតែរោមនុស្សដែលគេស្រឡាញ់បេសកកម្មរបស់ក្រុមហ៊ុនរបស់យើងដែរអញ្ចឹងទៅគេនឹងទៅមុខជាមួយយើងនឹងបានលឿនហើយគេពិតជាស្មោះត្រង់នឹងយើងពិតប្រាកដអញ្ចឹងគន្លឹះសំខាន់នៅក្នុងជំហានទី3នេះគឺមនុស្សដែលមានអត្តចរិតត្រឹមត្រូវស្មោះត្រង់មានឆន្ទៈគឺសំខាន់ជាងមានជំនាញតែមួយមុខមកដល់ជំហានទី4គឺគេនិយាយតាក់ទងអំពីការចេះពង្រីកអាជីវកម្មពេលដែលអាជីវកម្មចាប់ផ្ដើមលូតលាស់ត្រូវហើយបញ្ហាថ្មីក៏អាចនឹងកើតមានឡើងដែរដូច្នេះហើយទើបគេឲ្យយើងហ្នឹងត្រូវតែត្រៀមខ្លួនមិនមែនថាអូបារម្ភខ្លាចខាងនៅពេលដែលយើងពង្រីកវាប្រកាសជាមានរឿងអញ្ចឹងយើងអត់ពង្រីកអាហ្នឹងក៏អត់ត្រូវដែរមានន័យថាយើងក៏ត្រូវតែចេះពង្រីកប៉ុន្តែការពង្រីករបស់យើងគឺទៅដោយសុវត្ថិភាពដូច្នេះហើយយើងត្រូវមាន6ចំណុចខាងក្រោមទី1គឺត្រូវតែមាន SOP មួយឲ្យច្បាស់លាស់ KPI ទី2ទី3គឺត្រូវតែមានប្រព័ន្ធ system ដើម្បីមើលហើយទី4គឺ dashboard ដែលយើងត្រូវតែមានឲ្យច្បាស់លាស់ដើម្បីយើងតាមដាននៅលទ្ធផលរបស់យើងទី5គឺមានការវាស់វែងមួយឲ្យច្បាស់លាស់ទី6គឺយើងក៏ត្រូវបំពាក់បំពន់នៅការបណ្ដុះបណ្ដាលផងដែរហើយគេបាននិយាយឲ្យច្បាស់មួយទៀតថាគុំឲ្យអាជីវកម្មរបស់យើងគឺពឹងលើម្ចាស់តែម្នាក់ឯងគឺត្រូវតែបង្កើតប្រព័ន្ធមួយដែលអាចដំណើរការបានទោះបីជាមានម្ចាស់
នៅឬក៏មិនមានម្ចាស់នៅក៏ដោយអញ្ចឹងគន្លឹះសំខាន់នៅក្នុងចំណុចនេះគឺគេចង់និយាយថាប្រព័ន្ធល្អវាខ្លាំងជាងការខិតខំប្រឹងប្រែងធ្វើការតែម្នាក់ឯងព្រោះអីប្រព័ន្ធល្អវានឹងជួយឲ្យអាជីវកម្មរបស់យើងគឺដំណើរការទៅមុខរហូតជំហានទី5គឺគេនិយាយតាក់ទងអំពីយើងត្រូវយល់អំពីអំណាចរបស់ខ្លួនឯងហើយនិងឥទ្ធិពលរបស់ខ្លួនឯងនៅក្នុងពិភពអាជីវកម្មយើងមិនអាចមានត្រឹមតែផលិតផលល្អតែមួយមុខនោះទេប៉ុន្តែយើងត្រូវមានចំណុចខាងក្រោមនេះដែរអញ្ចឹងចំណុចខាងក្រោមនេះវាមាន7ទី1គឺគេឈ្មោះទី2គឺបណ្ដាញទំនាក់ទំនងទី3គឺ branding ខ្លួនយើងទី4គឺការដែលយើងមានឥទ្ធិពលទៅលើអ្នកដទៃទី5គឺការចរចាដែលយើងអាចចរចាជាមួយគេនឹងបានល្អទី6គឺភាពជឿជាក់និងទី7គឺមានន័យថាមនុស្សជឿលើយើងមុនជឿនៅលើផលិតផលរបស់យើងឲ្យតែយើងធ្វើបានដូច្នេះហើយចូលវិនិយោគទៅលើការកសាងខ្លួនឯងឲ្យដូចជាការវិនិយោគទៅលើអាជីវកម្មខ្លួនឯងដែរអញ្ចឹងចំណុចទី5នេះគឺដល់ពេលដែលយើងត្រូវតែអភិវឌ្ឍខ្លួនឯងនិងវិនិយោគនៅលើខ្លួនឯងអញ្ចឹងគន្លឹះសំខាន់ដែលមាននៅក្នុងសភៅនៅក្នុងអត្ថបទមួយនេះគឺមាន6ទី1គឺគំរោះដោយគ្មានផែនការមួយច្បាស់លាស់ទី2គិតឲ្យឆ្ងាយជាងបញ្ហាដែលនៅនឹងមុខយើងទី3គឺយើងត្រូវតែចេះប្រើមនុស្សឬក៏ជួលមនុស្សដែលល្អជាងយើងតែមិនមែនអន់ជាងយើងទេទី4គឺបង្កើតប្រព័ន្ធមួយមិនមែនពឹងផ្អែកទៅលើតែមនុស្សម្នាក់ឯងបង្កើតប្រព័ន្ធហើយមិនមែនពឹងផ្អែកទៅលើមនុស្សទី5គឺត្រូវតែមានកេរ្តិ៍ឈ្មោះនិងភាពជឿជាក់ព្រោះវាគឺជាទ្រព្យសម្បត្តិដ៏មានតម្លៃសម្រាប់យើងទី6គឺត្រូវចេះសួរខ្លួនឯងជានិច្ចថាបន្ទាប់ពីខ្ញុំធ្វើការសម្រេចចិត្តមួយនេះហើយតើជំហានទី2ទី3ទី4និងទី5របស់ខ្ញុំគឺជាអ្វីអញ្ចឹងចំណុចដែលគួរចងចាំនៅក្នុងអត្ថបទនេះគឺអ្នកដឹកនាំដ៏ល្អមិនត្រឹមតែដឹងថាខ្លួនឯងនឹងត្រូវធ្វើអ្វីបន្ទាប់ទៀតទេតែពួកគាត់ក៏ត្រូវដឹងថាត្រូវធ្វើអ្វីបន្ទាប់ទៀតនឹងរហូតទៅដល់ជំហានទី5អញ្ចឹងសារៈសំខាន់នៅក្នុងនេះគឺភាពជោគជ័យមិនមែនកើតឡើងពីការសម្រេចចិត្តល្អតែម្ដងនោះទេប៉ុន្តែវាកើតឡើងពីការដែលយើងនឹងចេះគិតទុកជាមុននិងការរៀបចំជំហានបន្ទាប់ជាបន្តបន្ទាប់ហើយមនុស្សដែលអាចមើលឃើញអនាគតនិងរៀបចំផែនការមុនអ្នកដទៃនឹងមានឱកាសក្នុងការកសាងអាជីវកម្មដែលរឹងមាំហើយក៏អាចដឹកនាំនឹងបានយូរអង្វែងដែរអញ្ចឹងខាងក្រោមនេះក៏ជាសកម្មភាពខ្លះៗដែលយើងអាចយកទៅអនុវត្តនឹងបានភ្លាមៗទី1គឺបង្កើតផែនការអាជីវកម្មដែលត្រៀមខ្លួនសម្រាប់ហានិភ័យដែលអាចនឹងមានតែកុំបង្កើតតែគ្រាន់តែមានផែនការមួយសម្រាប់លក់ឬក៏មានតែចំណូលគឺយើងត្រូវតែបញ្ចូលនៅផែនការបម្រុងទុកនឹងចូលទៅក្នុងនឹងដែរដែលវាមានដូចជា4ចំណុចនៅក្នុងនឹងទូចៗណាមួយគឺចេះវាតម្លៃហានិភ័យដែលអាចនឹងកើតមានទី2គឺយើងត្រូវតែមានបម្រុងថវិកាសម្រាប់គ្រាអាសន្នទី3គឺយើងត្រូវតែមានអ្នកផ្គត់ផ្គង់នឹងជំនួសមានន័យថាអ្នកផ្គត់ផ្គង់ឲ្យយើងមិនមែនមានតែម្នាក់ឯងគឺយើងត្រូវតែមាន2 3នាក់អីចឹងទៅទី4គឺយើងត្រូវតែរៀបចំយុទ្ធសាស្ត្រទីផ្សារជំនួសប្រសិនបើផែនការដំបូងនឹងអត់ដំណើរការយើងត្រូវដឹងថាយុទ្ធសាស្ត្របន្តទៀតគឺអីគេចឹងចំណុចទី2ធំគឺបន្តរៀននិងតាមដានការប្រែប្រួលដែលអាចនឹងកើតមាននឹងជានិច្ចព្រោះពិភពអាជីវកម្មវាផ្លាស់ប្ដូររាល់ថ្ងៃវាអត់អាចនៅដដែលទេដូច្នេះហើយពេលដែលយើងដាក់ផែនការនឹងចូលហើយវាអាចនឹងមានអីប្រែប្រួលទៀតអញ្ចឹងហើយបានគេឲ្យយើងនឹងបន្តរៀនហើយយើងក៏ត្រូវតាមដានមើលការប្រែប្រួលនឹងដែរដូច្នេះយើងត្រូវមានចំណុច4នៅខាងក្រោមណាទូចទី1យើងត្រូវចូលរួមវគ្គបណ្ដុះបណ្ដាលហើយនឹងសិក្ខាសាលាផ្សេងទី2អានព័ត៌មានដែលអាចនឹងដឹងអំពីសេដ្ឋកិច្ចឬក៏ពិភពលោកចឹងទៅទី3គឺយើងត្រូវតែសិក្សាពីដៃគូប្រកួតប្រជែងទី4គឺភ្ជាប់ទំនាក់ទំនងជាមួយនឹងសហគ្រិនដទៃទៀតដើម្បីរៀនអំពីបទពិសោធន៍របស់ពួកគេចំណុចទី3ធំគឺយើងចេះវាស់វែងនិងកែសម្រួលបន្ទាប់ពីធ្វើសកម្មភាពហើយអញ្ចឹងបន្ទាប់ពីយើងសម្រេចចិត្តក្នុងការធ្វើអីមួយហើយកុំសន្មត់ថាវាជោគជ័យភ្លាមឬក៏វាដឹងតែអូខេហើយគឺកុំគិតអញ្ចឹងយើងត្រូវតែមានការតាមដានវាបន្តទៀតអញ្ចឹងនៅក្នុងនេះវាក៏មានចំណុច5ទូចៗនៅក្នុងនឹងដែរទី1ត្រូវតែតាមដានមើលមតិយោបល់ពីអតិថិជនរបស់យើងទី2គឺនិន្នាការទីផ្សារទី3គឺសកម្មភាពរបស់ដៃគូប្រកួតប្រជែងហើយទី4គឺជាលទ្ធផលអាជីវកម្មរបស់យើងតើការលក់នឹងបានប៉ុន្មានប្រាក់ចំណេញប៉ុន្មានហើយ KPI នឹងមិនដែរទី5គឺបន្ទាប់មកគឺយើងត្រូវតែកែសម្រួលយុទ្ធសាស្ត្ររបស់យើងនឹងឲ្យបានលឿនបើសិនជាវាមានអីដែល error អញ្ចឹងណាហើយយើងត្រូវតែបន្តរៀបចំនៅជំហានទី2ទី3ទី4និងទី5បន្តទៀតសារចុងក្រោយភាពជោគជ័យមិនមែនអាស្រ័យលើការសម្រេចចិត្តល្អតែម្ដងទេប៉ុន្តែវាអាស្រ័យទៅលើសមត្ថភាពក្នុងការគិតឲ្យបានវែងឆ្ងាយរៀបចំផែនការទុកជាមុននិងកែសម្រួលយុទ្ធសាស្ត្រជាបន្តបន្ទាប់ហើយនេះហើយគឺជាវិធីសាស្ត្រមួយដែលធ្វើឲ្យយើងអាចជោគជ័យនៅក្នុងអាជីវកម្ម